យើងដែលបានអត្តភាពមកបច្ចុប្បន្ននេះយើងត្រូវដឹងថាជារបស់ខ្ចីគេណាញាតិញោមណារបស់ខ្ចីគេខ្ចីមកចុកពេលណាមកចុកគេតាមមកគេយកទៅវិញហើយអញ្ចឹងមុននឹងមកចុកគេយកទៅយើងត្រូវប្រើប្រាស់ឲ្យបានជាប្រយោជន៍ច្រើនកុំរវល់តែអេះរំអួយធ្វើនេះតិចកើតធ្វើនោះតិចកើតមានអ្នកខ្លះប្រកែទន់ជ្រាយពេកទៀតទន់ជ្រាយពេកមកពីស្រឡាញ់ខ្លួនខ្លាំងពេកហ្នឹងថ្នមពេកថ្នមខ្លួនពេកហើយក៏មិនបានរឹងប៉ឹងនៅក្នុងកុសលធម៌ហ្នឹងនឹងក៏គ្រាន់តែរំលឹកផងដែរទៀតអត់មែនយើងអាចគ្រប់គ្រងជារបស់យើងបានទេនឹងយើងប្រឹងប្រែងដើម្បីបាននៅប្រយោជន៍អំពីអត្តភាពនេះព្រោះយើងមានព្រះធម៌ព្រះវិន័យរំលឹកដាស់តឿនប្រព្រឹត្តទៅនៅក្នុងសេចក្តីព្យាយាមសេចក្តីអត់ធន់នេះមិនមែនឲ្យវាខ្លាំងក្លារហូតដល់ទៅថាធ្វើខ្លួនឲ្យលំបាកឥតប្រយោជន៍នោះទេរឿងធ្វើខ្លួនឲ្យលំបាកឥតប្រយោជន៍អានឹងវាចូលនៅក្នុងរឿងទិដ្ឋិឯមិឆាទិដ្ឋិឯថាធ្វើឲ្យលំបាកអញ្ចឹងទៅយកអាលំបាកហ្នឹងមកធ្វើឲ្យសម្រេចបាននៅសេចក្តីបរិសុទ្ធធ្វើឲ្យវាលំបាកអញ្ចឹងទៅអាលំបាកហ្នឹងហើយដែលអស់កិលេសអាហ្នឹងបានមិឆាទិដ្ឋិណាទៀតវាទៅជាសីលបត្តបរាមាសៈអីទៅប៉ុន្តែរឿងដែលជាមជ្ឈិមាបដិបទាហ្នឹងគឺមិនមែនយករឿងរូបកាយហ្នឹងមកជាគ្រឿងវាស់ទេគឺសំដៅយកទិដ្ឋិកាលណាបើយល់ត្រូវនៅក្នុងគុណធម៌គុណធម៌គឺសេចក្តីល្អហ្នឹងជាគ្រឿងលាងជំរះនៅមន្ទិលសៅមងយល់ត្រូវអញ្ចឹងនឹងសមាទិដ្ឋិអីទេទោះជាមានការលំបាកខ្លាំងរហូតដូចជាថាធុដងនេសជិកង្គធុដងលោកអត់សឹងតើលោកប្រឹងប្រែងប៉ុណ្ណាទៅហើយញាតិញោមប្រព្រឹត្តទៅបានដែរអត់សម្រានបានមួយថ្ងៃយ៉ាប់មែនទេណាទេណោះហើយលោកអធិដ្ឋានដូចជាមិនសឹង3ខែឬមួយជីវិតអីអញ្ចឹងមានតែអង្គុយឈរដើរអត់សឹងអត់ផ្អែកទៀតអង្គុយអត់ផ្អែកទៀតយើងធ្វើបានទេប៉ុន្តែសួរថានឹងធ្វើខ្លួនឲ្យលំបាកទេទៅជាអត្តកិលមដ្ឋានយោគទេអត់ទេព្រោះមិនមែនក្នុងគំនិតដែលលោកគិតថាយកអាសេចក្តីលំបាកហ្នឹងដើម្បីឲ្យបរិសុទ្ធឲ្យអស់កិលេសត្រង់ដែលធ្វើឲ្យលំបាកអត់ទេអត់មែនយកអាសេចក្តីលំបាកហ្នឹងដើម្បីសេចក្តីបរិសុទ្ធទេហ្នឹងបើគិតឃើញថាធ្វើឲ្យលំបាកអញ្ចឹងទៅវាបរិសុទ្ធអាហ្នឹងបានជាមិច្ឆាទិដ្ឋិទៅជាផ្លូវអមតែត្រង់ដែលថាលោកមានអធ្យាស្រ័យអញ្ចឹងដើម្បីចម្រើននៅកុសលធម៌ហើយលោកយល់ថាមានតែកុសលធម៌ទេដែលសម្រាប់កម្ចាត់បងនៅកិលេសដូច្នេះកាលណាបើលោកយល់ត្រូវអញ្ចឹងហើយគឺអាហ្នឹងជាផ្លូវកដាលហើយទេយល់ផ្លូវក្នុងការកម្ចាត់បងនៅកិលេសហ្នឹងគឺដោយកុសលធម៌ដូច្នេះលោកឃើញពេលវេលាដែលត្រូវសន្សំកុសលធម៌ហ្នឹងមានតិចសម្រាប់លោកហ៎ដោយមរណសតិនឹងផ្សំផងត្រូវស្លាប់ល្ងាចនេះមិនដឹងស្លាប់ស្អែកមិនដឹងម្ល៉េះលោកឃើញភ័យពីការប្រមាទលោកឃើញភ័យពីការបាត់បង់សតិលោកឃើញភ័យពីការសឹងពីការដេកពីការលក់លោកឃើញភ័យឬលោកឃើញភ័យដល់អញ្ចឹងទៅលោកអត់សឹងលោកប្រឹងប្រែងលោកព្យាយាមនឹងដើម្បីអីដើម្បីឲ្យចិត្តនឹងតាំងនៅក្នុងកុសលធម៌បានកុសលធម៌នឹងឯងដើម្បីកម្ចាត់បងនៅកិលេសក្នុងសន្តានអានោះផ្លូវកដាលទេមកពីយល់ត្រូវយល់ថាការកម្ចាត់បងនៅអកុសលនឹងដោយអំណាចនៃកុសលហើយលោកគិតឃើញទេទៀតលោកគិតថាជីវិតវាសម្បូរទេជីវិតវាសម្បូរកើតជាគោក៏មានជីវិតកើតជាក្របីក៏មានជីវិតតម្រៃក៏មានជីវិតកើតជាតិណាណាក៏តែមានដែរជីវិតណាវាសម្បូរទេរឿងជីវិតប៉ុន្តែជីវិតដែលមានហើយបានប្រព្រឹត្តបរិបត្តិតាមពធនេះអានេះមិនងាយដល់ឥឡូវបានពធមកហើយវល់តែសឹងវល់តែលក់អញ្ចឹងយកធัวទៅទុកឯណាបើសឹងបាត់ហើយលក់បាត់ហើយអត់បានរក្សាធัวអត់បានតម្កល់ធัวក្នុងចិត្តម្ល៉េះលោកឃើញភ័យក្នុងសេចក្តីប្រមាទទេសូម្បីដែលលោកសឹងហ្នឹងក៏លោកសឹងដោយឧទ្ធានសញ្ញា3 4ម៉ោងអីចឹងទៅលោកសឹងដោយឧទ្ធានសញ្ញាថានឹងក្រោកលោកសឹងព្រឹបចឹងទៅលោកក្រោក ហើយប្រមូលស្មារតីតម្កល់ចិត្តឲ្យនៅក្នុងកុសលទៀតដែរមិនឲ្យមានអកុសលវិតកៈមិនឲ្យមានអកុសលនិវរណៈចឹងទេលោកសមាធិទៅលោកចង្ក្រមទៅវិបស្សនាទៅអាហ្នឹងមកអំពីលោកឃើញធัวហ្នឹងក្រទៀតក្រងាយបានយកមកតម្កល់ក្នុងចិត្តសន្តានទេរឿងជីវិតត្រឹមតែរស់វាសម្បូរទេដូចជាព្រះចក្របាលព្រះចក្របាលលោកគិតថារឿងភ្នែកភ្នែកហ្នឹងវាសម្បូរតើការជាសត្វអីក៏តែមានតែភ្នែកប៉ុន្តែការប្រព្រឹត្តបរិបត្តិតាមព្រះធម៌ដែលព្រះអង្គសម្ដែងមកនេះមិនងាយបានជួបទេអញ្ចឹងទៅលោកឃើញតម្លៃព្រះធម៌ហ្នឹងវាថ្លៃជាងអ្វីៗទាំងអស់សូម្បីតែជីវិតចឹងជីវិតហ្នឹងក្នុងសង្សារវដ្តវាមានខ្វះអីជីវិតមានតែរហូតតែព្រះធម៌នេះដែលក្រណាស់ចឹងជីវិតដែលអត់ធម៌វាមានបានកំចាត់បងនៅកិលេសអីវាមានតែសន្សំកពូននៅកិលេសដែលជាហេតុនៃសេចក្តីទុក្ខអានេះខ្ញុំកណ្ដាលបាទនេះសម្ដែងអំពីរឿងកុសលហ្នឹងតែណាហ្នឹងចង់បញ្ជាក់នៅក្នុងដែលថាយើងមានអត្តភាពនេះយើងធ្វើទុកក្នុងចិត្តថាយើងខ្ចីគេខ្ចីមច្ចរាជឥឡូវយើងសល់ពីសេចក្តីស្លាប់មកនេះយើងនឹងតាមពិតវាត្រូវស្លាប់ពីម្សិលមិញទៅមួយថ្ងៃខែមុនវាត្រូវស្លាប់គ្រប់ទៅពេលមកហើយឥឡូវនេះវាដូចជាថាយើងបានជីវិតសល់ពីសេចក្តីស្លាប់មកទេបើត្រូវស្លាប់នោះវាស្លាប់បាត់ហើយណាឥឡូវសល់មកយើងគិតយ៉ាងម៉េចយើងគិតតម្រុនយើងគិតទៅពីរឿងថ្នាក់ថ្នមខ្លាចចេះខ្លាចចុះដោយអំណាចនៃកិលេសប្រព្រឹត្តទៅនៅក្នុងរូបកាយហ្នឹងអាហ្នឹងវាអត់បានវាអត់បានសមនឹងស្មារតីដែលពុទ្ធបរិស័ទយើងបានវឹកហាត់អប់រំទេដើម្បីឲ្យបានសមនឹងស្មារតីនៃពុទ្ធបរិស័ទយើងដែលបានវឹកហាត់អប់រំឲ្យយល់មកគឺពុទ្ធបរិស័ទយើងនឹងប្រព្រឹត្តទៅនៅក្នុងផ្លូវកណ្ដាលមិនមែនធ្វើខ្លួនឲ្យលំបាកឥតប្រយោជន៍ទេប៉ុន្តែញ៉ាំងកុសលធម៌ឲ្យចម្រើនឡើងដោយក្តីព្យាយាមដោយក្តីអត់ធន់ដែលត្រូវចម្រើនកុសលដោយសភាពបែបណាកិច្ចការងារដែលអាចធ្វើទៅសម្រេចបានជាបុណ្យកុសលនឹងក៏ប្រឹងប្រែងនៅក្នុងកិច្ចការងារនឹងវាទាក់ទងនឹងការនឿយហត់លំបាកផ្លូវកាយណាចឹងណាប៉ុន្តែយើងចិត្តតែព្យាយាមអត់ធន់ដើម្បីសម្រេចបាននៅកុសលនឹងអញ្ចឹងអធិស្រ័យរបស់យើងនឹងវាអាចប្រព្រឹត្តទៅនៅក្នុងកិច្ចការងារនឹងបានក្តីអត់ធន់នឹងចម្រើនឡើងដែលព្យាយាមនឹងសម្រេចទៅបានកុសលធម៌នឹងសន្សំកពូនក្នុងសន្តានវាមានឱកាសផ្ទាំងផ្ទប់គ្រប់ច្រកបាបអកុសលនឹងទៅផ្ទាំងផ្ទប់គ្រប់គ្រងបាបអកុសលនឹងឲ្យមែនទែនឡោមព័ទ្ធបាបអកុសលរហូតដល់ពេលណាចូលទៅក្នុងសម្បុកបាបអកុសលនឹងដោយអំណាចកុសលធម៌ដែលចម្រើនឡើងនោះហើយដល់ពេលមច្ចរាជគេមកយកពេលណាក៏ប្រគល់ឲ្យដោយចិត្តស្ម័គ្រស្មោះដោយសេចក្តីស្ងប់ព្រោះយើងបានប្រើប្រាស់គ្រប់គ្រាន់ហើយអត្តភាពនេះនោះយើងក៏មិនចាំបាច់យកទៅដែរទៅបរលោកក៏មិនចាំបាច់យកទៅហើយជាពិសេសទៅព្រះនិព្វានទៅព្រះនិព្វានយើងមិនចាំបាច់យកខណ្ឌបញ្ចកៈទៅអីទេយើងប្រើប្រាស់ខណ្ឌបញ្ចកៈនេះសម្រាប់សាងជាក្បូនឆ្លងទៅកាន់ត្រៃនាយហើយដល់ទៅយើងសាងក្បូនបានហើយកបិតបថៅអីដែលយើងខ្ចីគេមកដើម្បីកាប់ឫស្សីកាប់វัวចងធ្វើក្បូនហ្នឹងឲ្យម្ចាស់គេវិញទៅយើងមានចាំបាច់យកទៅអីមែនទេមែនទេណោះខណ្ឌបញ្ចកៈនេះដូចជាកបិតដូចជាបថៅដែលយើងខ្ចីពីមច្ចរាជមកយើងមិនមែនយកកបិតបថៅកបិតអញកបិតអញបថៅអញតៅអញអត់មានបានធ្វើក្បូនអីសោះហើយដល់ទៅម្ចាស់គេមកយកកបិតបថៅទៅវិញតាំងតវ៉ាអីខ្ញុំអត់តាន់បានធ្វើផងអត់តាន់បានធ្វើក៏អត់ដែរម្ចាស់គេត្រូវមកយករួចទៅអត់មានអីឆ្លងទៅកាន់ត្រៃនេះយល់ទេចឹងទេណាបញ្ចខណ្ឌនេះគ្រាន់តែជាឧបករណ៍មួយសម្រាប់យើងសាងក្បូនទេវាអត់មែនជាចំណុចទិសដៅដែលយើងនៅក្នុងបញ្ចខណ្ឌទេចំណុចសំខាន់កិច្ចការងាររបស់យើងគឺសាងក្បូនក្បូននឹងមិនទាន់ដល់និព្វានក៏ក្បូនចេញពីសេចក្តីទុក្ខបដើបដើអុំទៅចៅទៅណាអុំទៅចៅទៅឲ្យតែយើងបានធ្វើក្បូនទានសិលភាវនាហ្នឹងស្រ័យបញ្ចខណ្ឌនេះអត់មានយកមកថ្នាក់ថ្នមបបោះអង្អែលទម្រន់អីសពគ្រប់ទេតិចទៀតម្ចាស់គេយកទៅវិញហើយថ្នាក់ថ្នមប៉ុណ្ណាក៏វាមិនអាចបានជារបស់យើងមែនឬមែនទេណោះថ្នមប៉ុណ្ណាក៏មិនអាចទុកជារបស់អញរបស់អញអីបានមើលក្បាលមុខមាត់មើលទាំងអស់ហ្នឹងទៅ មើលទៅគឺនៅពេលដែលម្ចាស់គេមកយកចាស់គេគឺមច្ចរាជដូច្នេះយើងអត់មានដើម្បីអីមកនៅក្នុងអញនេះទេបញ្ញខណ្ឌនេះក្បូនគឺកុសលទាំងទានសិលភាវនាចេញវឹងទៅហ្នឹងគេយកទៅដូចកបិតតថៅអញ្ចឹងបិទតថៅដែលយើងយកមកកាប់សរសៃធ្វើក្បូនកាប់ខ្សែយកមកចងអីហ្នឹងចាំបាច់ដាក់យកទៅឲ្យតែធ្ងន់ទៅអីបកគលឲ្យម្ចាស់គេត្រើយអាយនេះទៅយល់ទេអញ្ចឹងទេណាណាហ្នឹងយើងប្រើប្រាស់ឲ្យសមរម្យដល់អត្តភាពនេះដែលបានមកហ្នឹងជាដើមទុនហើយព្រះធម៌ព្រះសម្មាសម្ពុទ្ធសម្ដែងរឿយរឿយអញ្ចឹងទេសម្ដែងឲ្យមានដីជាយាមមានស្ដីអត់ធន់ហ្នឹងសម្ដែងរឿយរឿយអញ្ចឹងទេណាហើយឲ្យឃើញតម្លៃនៃព្រះធម៌កុំឲ្យចេះតែបដែតបណ្ដោយខ្ចាត់បាត់ពីសន្តានទៅចាត់បាត់ពីសន្តាននៅពេលណានៅពេលបាត់សតិហ្នឹងណាតែបាត់សតិគឺបាត់ធម៌អីទេបាត់ធម៌របស់ពុទ្ធណាបាត់សិលបាត់សមាធិបាត់បញ្ញាបាត់កុសលធម៌វាមានតែលោភៈទុសៈមោហៈដែលចម្រើនឡើងក្នុងចិត្តសន្តានទេមិនមែនដាច់សិលទេព្រោះយើងអត់បានទៅសម្លាប់សត្វទៅលួចទ្រព្យគេអីមែនប៉ុន្តែតែកាលណាបាត់សតិបាត់កុសលអាហ្នឹងវាមានសិលអីទៀតគ្រាន់តែពេលហ្នឹងវាអត់បានដាច់សិលវាអត់មានពីវេរាតែសភាពនៃចិត្តអត់មានសិលភាពនៃចិត្តវាមានតែអកុសលលោភៈទុសៈមោហៈអាហ្នឹងចំណុចមួយដែរណាចឹងអត់ដាច់សិលទេប៉ុន្តែពេលហ្នឹងអត់មានសិលព្រោះសិលជាតួកុសលហើយបើចិត្តកំពុងតែលោភៈទុសៈមោហៈអីមានសិលឯណាចឹងតើឧទាហរណ៍ដូចថាឧទាហរណ៍ដូចថាខ្ញុំឧទាហរណ៍ពីរឿងមិនដាច់សិលប៉ុន្តែអត់សិលណាឧទាហរណ៍ថាយើងមានមួកយើងទិញមួកយកមកទុកពាក់នៅពេលដែលយើងដោះមួកទុកយើងងូតទឹកងូតអីនៅពេលហ្នឹងយើងពាក់មួកដែរងូតទឹកអត់ទេណាប៉ុន្តែសួរថាយើងបាត់មួកដែរអត់បាត់អីយើងដោះទុកមែនទេណាយើងអត់បាត់មួកទេប៉ុន្តែពេលហ្នឹងយើងអត់ពាក់មួកយើងអត់មានមួកអាហ្នឹងចឹងទៅណាដូចសិលអញ្ចឹងដែលយើងបានសមាទានហើយរក្សាហើយយើងអត់ទៅធ្វើអីឲ្យដាច់សិលទេប៉ុន្តែនៅពេលអកុសលកើតឡើងពេលហ្នឹងគឺអត់មានសិលព្រោះសិលវាមានចេតសិកសិលចេតនាសិលចេតសិកសិលសង្វរៈសិលសិលផ្សេងផ្សេងទៀតច្រើនណាស់ដែលជាកុសលកើតឡើងក្នុងមហាកុសលហើយពេលហ្នឹងអត់មានមហាកុសលផងមានសិលអីមានសមាធិអីមានបញ្ញាអីបើចិត្តព្រឹត្តទៅក្នុងកាមឆន្ទៈនិវរណៈអញ្ចឹងបាត់ធัวព្រះពីខ្លួនពីជីវិតពីចិត្តពីសន្តានហើយបុគ្គលដែលអប់រំសតិសម្បជញ្ញៈរឿយរឿយហ្នឹងលោកស្ដាយកន្លែងហ្នឹងលោកស្ដាយត្រង់ដែលថាជីវិតរស់នៅមួយថ្ងៃឲ្យតឡើងហើយស្រាប់តែក្នុងមួយជីវិតហ្នឹងអត់មានបានឃុំគ្រងរក្សានៅធម៌របស់ព្រះសម្មាសម្ពុទ្ធនេះជាសេចក្តីប្រមាទយល់ទេណាយល់ពីពាក្យថាប្រមាទណាពាក្យថាប្រមាទគឺជាឈ្មោះនៃការបាត់បង់សតិពាក្យថាប្រមាទគឺជាឈ្មោះនៃការភ្លេចសតិសភាពនៃចិត្តព្រឹត្តទៅជាលោភៈទុសៈមោហៈអាហ្នឹងគឺប្រមាទហើយចឹងបានន័យថាអត់មានធម៌របស់ព្រះអង្គនៅជាមួយជីវិតនឹងព្រឹត្តទៅជាមួយនឹងអកុសលគឺប្រមាទធម៌ហ្នឹងហើយព្រះអង្គក៏សម្ដែងបញ្ជាក់ហើយប្រមាទោមជ្ឈណោបទាំងក្តីប្រមាទនេះជាផ្លូវនៃសេចក្តីស្លាប់ផ្លូវនៃសេចក្តីស្លាប់យ៉ាងម៉េចក្នុងផ្លូវដែលកំពុងដែលអត់មានសតិហ្នឹងគឺជាផ្លូវនៃសេចក្តីស្លាប់ជាផ្លូវនៃវត្តដាក់ជាផ្លូវនៃអបាយភូមិឧទាហរណ៍ដូចថាមួកយើងអត់បាត់ទេប៉ុន្តែនៅពេលហ្នឹងយើងអត់ពាក់មួកហើយស្រាប់តែគេមកចាប់ទាញដៃអូសវឹបទៅយើងអត់បានពាក់មួកទៅទេយល់ទេអញ្ចឹងទេណាយើងមិនដាច់សិលទេប៉ុន្តែពេលហ្នឹងអកុសលចម្រើនឡើងចិត្តសៅហ្មងហើយស្រាប់តែមច្ចរាជគេមកឆក់វឹបទៅដោយអត់សិលបាត់ឃើញទេអាហ្នឹងវាមានរឿងអញ្ចឹងណាទេមានរឿងអញ្ចឹងអញ្ចឹងបានថា